ថ្ងៃទី6ខែមីនាឆ្នាំ2014នៅមន្ទីរសុខាភិបាលខេត្តព្រះវិហារមានរៀបចំពិធីបើកសន្និសីទស្តីពីជំងឺវះកាត់កុមារកម្ពុជាលើកទី8រយៈពេល2ថ្ងៃចាប់ពីថ្ងៃទី6ទី7ខែមីនាឆ្នាំ2014ក្រោមវត្តមានលោកស្រីវិជ្ជបណ្ឌិតខុយប៊ុនធានីប្រធានមន្ទីរសុខាភិបាលខេត្តព្រះវិហារដែលមានសិក្ខាកាមចូលរួមចំនួន80នាក់មកពីមន្ទីរសុខាភិបាលខេត្តស្រុកប្រតិបត្តិមណ្ឌលសុខភាពប៉ុស្តិ៍សុខភាពគណៈកម្មការគ្រប់គ្រងមណ្ឌលសុខភាពនិងដៃគូអភិវឌ្ឍន៍ក្នុងខេត្តបន្ទាប់ពីលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតមមវិជារិទ្ធនាយករងមន្ទីរពេទ្យកុមារជាតិនិងលោកវិជ្ជបណ្ឌិតស៊ីម៉ុនតំណាងអង្គការមូលនិធិសម្រាប់ការអភិវឌ្ឍនិងជំនួយសង្គ្រោះអន្តរជាតិមានមតិចាប់អារម្មណ៍ប្រកបដោយអត្ថន័យនិងមានសារៈសំខាន់រួចមកលោកស្រីវិជ្ជបណ្ឌិតខុយប៊ុនធានីប្រធានមន្ទីរសុខាភិបាលខេត្តព្រះវិហារបានមានមតិសំណេះសំណាលនិងប្រកាសបើកអង្គសន្និសីទលើកទី8ក្នុងខេត្តព្រះវិហារលោកស្រីវិជ្ជបណ្ឌិតខុយប៊ុនធានីបានថ្លែងនៅអំណរគុណចំពោះវត្តមានគណៈអធិបតីភ្ញៀវកិត្តិយសនិងសិក្ខាកាមទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមក្នុងអង្គសន្និសីទថ្ងៃនេះលោកស្រីវិជ្ជបណ្ឌិតបានលើកឡើងអំពីសភាពការរីកចម្រើនលើគ្រប់វិស័យរបស់ខេត្តព្រះវិហារក្នុងនោះវិស័យសុខាភិបាលបានដើរតួនាទីយ៉ាងសំខាន់ក្នុងការអប់រំថែទាំព្យាបាលដើម្បីលើកកម្ពស់សុខុមាលភាពប្រជាជននៅក្នុងខេត្តអង្គសន្និសីទធ្វើឡើងក្នុងគោលបំណងសំខាន់គឺដើម្បីលើកកម្ពស់ចំណេះដឹងសម្រាប់បុគ្គលិកសុខាភិបាលទូទាំងខេត្តអំពីជំងឺកូម៉ាដែលត្រូវវះកាត់និងត្រូវការបញ្ជូនឱ្យទាន់ពេលវេលាដែលនឹងចូលរួមកាត់បន្ថយអត្រាមរណភាពកូម៉ាក្រោមអាយុ5ឆ្នាំជាពិសេសអង្គសន្និសីទនេះនឹងក្លាយជាវេទិកាមួយក្នុងការចែករំលែកព័ត៌មានដែលពាក់ព័ន្ធនឹងជំងឺកូម៉ាត្រូវវះកាត់ដល់បុគ្គលិកសុខាភិបាលខេត្តគ្រប់លំដាប់ថ្នាក់ដើម្បីរួមចំណែកបញ្ជូនកុមារដែលរកឃើញថាមានបញ្ហាទៅកាន់មន្ទីរពេទ្យដែលអាចផ្ដល់ការព្យាបាលដ៏ត្រឹមត្រូវនិងទាន់ពេលវេលាលោកស្រីវិជ្ជបណ្ឌិតខុយប៊ុនធានីបានផ្ដាំផ្ញើដល់សិក្ខាកាមទាំងអស់ឲ្យយកចិត្តទុកដាក់ស្ដាប់គ្រូឧទ្ទេសនិងចូលរួមលើកយោបល់ឲ្យបានផុសផុលដើម្បីទទួលបាននូវចំណេះដឹងថ្មីយកទៅអនុវត្តឲ្យមានប្រសិទ្ធភាព